You will learn some phrases to compliment someone in Khmer. You are so beautiful. Ne pat chia saat na. Ne pat chia saat na. To make it a short phrase, you just say saat na, saat na. អ្នកពិតជាស្អាតណាស់ You are so handsome អ្នកពិតជាសង្ហាណាស់អ្នកពិតជាសង្ហាណាស់ To make it a short phrase you just sayសង្ហាណាសង្ហាណាអ្នកពិតជាសង្ហាណា You are so clever អ្នកពិតជាឆ្លាតណាស់អ្នកពិតជាឆ្លាតណាស់អអ្នកពិតជាពូកែណាស់អ្នកពិតជាពូកែណាស់ To make it short phrase you just say ឆ្លាតណាស់អពូកែណាស់អ្នកពិតជាពូកែណាស់ Very good ល្អណាស់ល្អណាស់ល្អណាស់ Good job or well done ធ្វើបានល្អណាស់ធ្វើបានល្អណាស់ធ្វើបានល្អណាស់ So cute គួរឲ្យស្រឡាញ់ណាស់គួរឲ្យស្រឡាញ់ណាស់គួរឲ្យស្រឡាញ់ណាស់ So quick ពិតជាលឿនមែនពិតជាលឿនមែនអពិតជាលឿនណាស់ពិតជាលឿនណាស់ពិតជាលឿនមែន
You are so kind. អ្នកពិតជាចិត្តល្អណាស់អ្នកពិតជាចិត្តល្អណាស់អ្នកពិតជាចិត្តល្អណាស់ You look like your mother. អ្នកមើលទៅដូចម្ដាយអ្នកណាស់អ្នកមើលទៅដូចម្ដាយអ្នកណាស់អមើលមុខអ្នកដូចម្ដាយអ្នកណាស់មើលមុខអ្នកដូចម្ដាយអ្នកណាស់មើលមុខអ្នកដូចម្ដាយអ្នកណាស់ That looks good មើលទៅស្អាតណាស់មើលទៅស្អាតណាស់មើលទៅស្អាតណាស់ So delicious ឆ្ងាញ់ណាស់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  That's amazing ពិតជាអស្ចារ្យណាស់ពិតជាអស្ចារ្យណាស់ពិតជាអស្ចារ្យណាស់